បាទអឺសួស្តីបងប្អូនណាអានេះខ្ញុំ live មកជ្រាបពេល live បន្តិចបាទខ្ញុំចង់ចែករំលែកតាក់ទងទៅនឹងបច្ចេកទេសនៅក្នុងការបង្រៀនខ្ញុំនិយាយថាបច្ចេកទេសមិនវិធីសាស្ត្រវិធីសាស្ត្រយើងខ្ញុំមិននិយាយលម្អិតណាព្រោះវិធីសាស្ត្រវាយើងតាក់ទងទៅនឹងជំហានច្រើនណាប៉ុន្តែអានេះខ្ញុំនិយាយថាជាបច្ចេកទេសមួយតិចនិចមួយណាទូចមួយឯងខ្ញុំលើកយកមកប៉ុន្តែយើងអាចយកទៅប្រើប្រាស់បានអញ្ចឹងនៅក្នុងការបង្រៀនណាមុខវិជ្ជាអ្វីមួយឬក៏មេរៀនអ្វីមួយទៅដល់អ្នកសិក្សាបាទជាពិសេសទៅដល់សិស្សបាទបងប្អូនណាចង់បង្រៀនចង់បង្រៀនអ្វីមួយឬក៏ថាបើសិនជាយើងជាគ្រូបង្រៀនទៅដល់សិស្សពីមេរៀនអីមួយអ្វីដែលសំខាន់យើងត្រូវមើលមេរៀនហ្នឹងណាមើលមេរៀនហ្នឹងឬក៏មើលចំណុចហ្នឹងបាទឲ្យច្បាស់ណាថាចំណុចហ្នឹងឬក៏មេរៀនហ្នឹងគឺចង់និយាយពីស្អីណាហើយយល់តាក់តងអាហ្នឹងបើយើងនិយាយទៅវាតាក់ទងទៅនឹងវត្ថុបំណងមេរៀនណាប៉ុន្តែវាមានចំណុចនៅក្នុងមេរៀនមួយវាមានចំណុចតូចតូចតទៅទៀតណាហើយបើយើងយកចំណុចណាមួយបង្រៀនចឹងយើងត្រូវយល់ពីគោលបំណងខ្លឹមសារអត្ថបទហ្នឹងឲ្យច្បាស់ណាគេចង់និយាយពីស្អីទី1អាហ្នឹងត្រូវយល់ឲ្យច្បាស់ជាមុនសិនហើយបញ្ហាទី2បងប្អូនត្រូវបញ្យល់គាត់ពីពាក្យកលឹះណាហើយយើងចង់បរៀនគាត់ឲ្យយល់ឲ្យចេះឲ្យចាំគឺយើងត្រូវបញ្យល់ពាក្យកលឹះរបស់ដល់គាត់នៅក្នុងអត្ថបទហ្នឹងនៅក្នុងចំណុចហ្នឹងឬក៏ថាមេរៀនហ្នឹងព្រោះនៅក្នុងមេរៀនមួយឬក៏អត្ថបទមួយចំណុចណាមួយនៃមេរៀនហ្នឹងវាអាចមានពាក្យកលឹះណាមួយតែថាជាពាក្យពិបាកឬក៏ថាជា main word ណាត្រូវបញ្យល់ដល់គាត់ទៅយើងបញ្យល់មេរៀនហ្នឹងទៅគាត់យល់ព្រោះសំខាន់ណាតាក់តងទៅនឹងការសិក្សាពាក្យកលឹះខ្មែរយើងភាសាខ្មែរយើងហើយពាក្យរាល់ពាក្យកលឹះនីមួយនីមួយវាពាក្យមួយមួយគឺថាវាអាចមានន័យផ្អែកទៅតាមការប្រើប្រាស់ទៀតភាសាខ្មែរយើងភាសាបរទេសក៏ដូចគ្នាដែរពាក្យមួយជួនកាលវាមានន័យច្រើនប៉ុន្តែខ្ញុំនិយាយថាបែងជាពីរចុះណាអានេះខ្ញុំមិនស៊ីជម្រៅទៅលើអក្សរសាស្ត្រទេប៉ុន្តែខ្ញុំសូមបែងជាពីរណាអាពាក្យមួយគឺន័យមួយគឺយើងផ្អែកទៅលើន័យអក្សរសាស្ត្រណាដូចថាន័យដើមន័យរបស់ពាក្យហ្នឹងមានន័យយ៉ាងម៉េចបាទនេះតកតងមុននឹងយើងបញ្យល់ពាក្យកលឹះហើយទី2ន័យពាក្យមួយវាអាច មានន័យផ្សេងផ្សេងគ្នាទៅតាមការប្រើប្រាស់ទៅតាមផ្នែកដូចតាក់ទងទៅនឹងផ្នែកច្បាប់វាអាចមានន័យផ្សេងអញ្ចឹងទៅណាពាក្យប្រើនៅក្នុងន័យច្បាប់ន័យផ្សេងអញ្ចឹងទៅពាក្យមួយណាន័យមួយវាអាចន័យនៅក្នុងផ្នែកអក្សរសាស្ត្រណានេះគេថាន័យដើមអញ្ចឹងទៅហើយន័យមួយទៀតគឺវាផ្អែកទៅតាមបច្ចេកទេសទៅតាមផ្នែកទៅតាមវិស័យដែលគេយកពាក្យហ្នឹងទៅប្រើបើគេប្រើទៅលើខាងវិស័យច្បាប់ពាក្យហ្នឹងជួនកាលវាអាចមានន័យផ្សេងអញ្ចឹងទៅណាវាខុសពីន័យដើមឬក៏អាចមានន័យប្រហាក់ប្រហែលគ្នាអញ្ចឹងទៅក៏មានដែរអញ្ចឹងមេរៀននឹងអត្ថបទហ្នឹងបានថាខ្ញុំឲ្យយល់គឺថាគេនិយាយពីស្អីណាហើយពេលខ្លះបើពាក្យនឹងយើងប្រើនៅក្នុងន័យផ្នែកខាងវិស័យកសិកម្មវាអាចថាន័យផ្សេងអញ្ចឹងទៅវិស័យអីផ្សេងផ្សេងតទៅទៀតពាណិជ្ជកម្មណាផ្នែកសេដ្ឋកិច្ចអីផ្សេងអីចឹងទៅអញ្ចឹងវាផ្អែកទៅតាមការប្រើប្រាស់ផងដែរអញ្ចឹងយើងត្រូវយល់តាក់ទងទៅនឹងបញ្ហាបញ្យល់ពាក្យកលឹះនឹងផងដែរណាតើនៅពេលហ្នឹងគេនិយាយពីស្អីអញ្ចឹងការបញ្យល់នៃពាក្យកលឹះក៏វាផ្អែកទៅតាមមេរៀនរបស់យើងទៀតណាអត្ថបទនឹងទៀតគេចង់និយាយពីស្អីអញ្ចឹងអ្វីដែលសំខាន់យើងត្រូវបញ្យល់ពាក្យកលឹះទៅដល់សិស្សជាមុនសិនឲ្យគាត់យល់ហើយបើសិស្សធំធំគាត់អាចមានការគិតណាគិតបានគាត់ចេះខ្លះអីចឹងទៅវាមិនសូវជាពិបាកទេតែបើសិស្សតូចតូចទៀតគាត់រឹតតែចាំបាច់នៅក្នុងការសិក្សាឲ្យយល់ពីពាក្យមួយមួយណាព្រោះអត្ថបទមួយមេរៀនមួយវាច្រើនបញ្ហាទី1លំបាកនៅក្នុងការយល់ពីមេរៀនហើយបើគាត់មិនយល់ពីន័យពាក្យដែលគេនិយាយនៅក្នុងន័យនៅក្នុងមេរៀននឹងទៀតគឺវារឹតតែធ្វើឲ្យគាត់លំបាកអញ្ចឹងបញ្យល់យើងគួរតែបញ្យល់នៃពាក្យកលឹះនៅក្នុងមេរៀនឬក៏នៅក្នុងអត្ថបទហ្នឹងចំណុចហ្នឹងឲ្យចំណុចដែលយើងចង់បរៀនហ្នឹងឲ្យសិស្សគាត់បានយល់ឯកទៅតាមន័យពាក្យណាក្នុងការប្រើប្រាស់ពាក្យទៅតាមផ្នែកនីមួយៗហ្នឹងឲ្យច្បាស់ចឹងទៅហើយការបង្រៀននេះយើងមិនមែនថាបង្រៀនឲ្យសិស្សចាំតែប៉ុណ្្នឹងទេណាគួរព្យាយាមបង្រៀនគាត់ឲ្យគាត់យល់យល់ទៀតណាពេលខ្លះគាត់នៅក្នុងមេរៀនមួយណាជួនកាលសិស្សគាត់ចាំមែនណាចាំឧបមាថាយើងបរៀនចង់បរៀនពីអីអរិយធម៌ខ្មែរគាត់ចាំប៉ុន្តែបើនៅក្នុងខ្លឹមសារហ្នឹងគាត់អត់យល់ក៏វាពិបាកដែរអញ្ចឹងទាមទារឲ្យមានកាយបង្រៀនឲ្យគាត់យល់អាចាំជារឿងមួយមួយហើយណាព្យាយាមបញ្យល់គាត់ទៀតបានចឹងហើយបានជាបច្ចេកទេសនៅក្នុងការបង្រៀនយើងពេលខ្លះយើងបង្រៀនឲ្យគាត់ស្វែងរកចម្លើយណាដោយខ្លួនគាត់ពេលខ្លះគាត់ដឹងថាហ្នឹងវាឆ្លើយបែបហ្នឹងតែគាត់អត់យល់ទេគាត់ដឹងថាឆ្លើយបែបហ្នឹងគាត់អត់យល់គាត់អត់យល់នៅក្នុងខ្លឹមសារហ្នឹងគេនិ យាយពីអីឬក៏នៅក្នុងចំណុចណាមួយនៅក្នុងហ្នឹងគាត់អត់យល់អញ្ចឹងហើយចាំបាច់ណាស់នៅពេលបង្រៀនមេរៀនណាមួយចំណុចណាមួយនៅក្នុងមេរៀនហ្នឹងយើងបង្រៀនឲ្យគាត់ថាគាត់ចាំមួយហើយបង្រៀនឲ្យគាត់យល់ខ្លឹមសារនៅក្នុងនឹងទៀតអញ្ចឹងណាអញ្ចឹងហើយបានជាខ្ញុំទៀមទាឲ្យបញ្យល់ពាក្យកលឹះដែលមាននៅក្នុងមេរៀនហ្នឹងឬក៏ក្នុងចំណុចណាមួយនៅក្នុងមេរៀនហ្នឹងដែលយើងចង់បង្រៀនគាត់ឲ្យគាត់យល់យល់ហើយដល់ពេលយើងបង្រៀនមេរៀននឹងទាំងមូលឬក៏ចំណុចនឹងទាំងមូលសម្រាប់យើងជាគ្រូអ្វីដែលគួរធ្វើគឺយើងបង្រៀនឲ្យគាត់ថាចាំផងហើយនឹងយល់ផងណាកុំឲ្យយើងពេលខ្លះយើងឲ្យតែគាត់ចាំឬក៏គាត់ដឹងថាហ្នឹងវាអញ្ចឹងប៉ុន្តែគាត់អត់យល់ក៏អត់កើតដែរអញ្ចឹងដើម្បីឲ្យគាត់យល់បានតើតាគ្រូគាត់ពយល់សិស្សត្រូវការតែត្រូវស្ដាប់ទើបយល់បានហើយដើម្បីឲ្យសិស្សយល់បានពេលដែលយើងបង្រៀនមេរៀនហ្នឹងចំណុចហ្នឹងណាសិស្សគាត់យល់ពាក្យកលឹះហើយណាគាត់ដឹងថាបែបហ្នឹងហើយយើងលើកឧទាហរណ៍បញ្ជាក់ប្រាប់គាត់ទៀតវាធ្វើឲ្យគាត់រឹតតែយល់កាលណាយើងលើកឧទាហរណ៍គាត់យល់ឧទាហរណ៍ជាក់ស្ដែងណាកុំភ្លេចរឿងឧទាហរណ៍ដើម្បីឲ្យយល់បានបញ្យល់ហើយលើកឧទាហរណ៍បញ្ជាក់ជួនកាលនៅក្នុងមេរៀនហ្នឹងចំណុចហ្នឹងអត់មានគេលើកឧទាហរណ៍បញ្ជាក់នៅក្នុងនឹងឲ្យទេអញ្ចឹងសម្រាប់យើងជាគ្រូចង់បង្រៀនគាត់ចង់បង្រៀនសិស្សគាត់យល់កន្លែងហ្នឹងគួរតែស្វែងរកឧទាហរណ៍តាក់ទងទៅនឹងមេរៀនហ្នឹងឬក៏ចំណុចហ្នឹងដើម្បីលើកយកមកបង្ហាញសិស្សឲ្យគាត់ដឹងឲ្យគាត់យល់ណាហើយបើសិនជាករណីមេរៀនហ្នឹងវាតាក់ទងទៅនឹងមេរៀនហ្នឹងឬក៏ថាចំណុចហ្នឹងវាតាក់ទងទៅនឹងការអនុវត្តទៀតបងប្អូនអាចបើមានពេលយើងអាចឲ្យគាត់អនុវត្តចឹងទៅជាក្រុមក្តីជាបុគ្គលក្តីណាអានេះបើសិនជាចាំបាច់ទេណាយើងអាចធ្វើបានហើយខ្ញុំនិយាយនេះវានៅតាក់ទងទៅនឹងការបង្រៀនលក្ខណៈទូទៅណាថងរឿងតាក់ទងទៅនឹងផ្នែកខាងបច្ចេកទេសអីទៀតវាឯកទៅតាមនឹងទៀតអញ្ចឹងមេរៀនអីដូចតាក់ទងទៅនឹងមេរៀនមានអត្ថបទមេរៀនមុខវិជ្ជាសិលធម៌ពលរដ្ឋក្តីជីវៈក្តីប្រវត្តិវិទ្យាក្តីភូមិវិទ្យាក្តីឬក៏យើងបង្រៀនទៅលើបញ្ហាអីមួយក្តីសំខាន់ណាស់តែថាយើងគួរតែបង្រៀនគាត់ឲ្យយល់កុំឲ្យគាត់ធំតែគាត់ចាំគាត់ដឹងធ្វើឲ្យគាត់យល់ទៀតយល់ដើម្បីឲ្យគាត់យល់បានត្រូវតែបញ្យល់ហើយលើកឧទាហរណ៍បញ្ជាក់ប្រាប់គាត់ទៀតទើបគាត់យល់ ហើយនេះជារឿងមួយសំខាន់ណាស់ហើយដល់អញ្ចឹងហើយបានដល់ពេលនៅក្នុងការឆ្លើយសំណួរសិស្សតែគាត់ឆ្លើយហ្នឹងក៏គាត់ទាមទារនៅការមុននឹងឆ្លើយសំណួរនឹងបានគាត់ទាមទារនៅការយល់ពីគោលបំណងរបស់សំណួរដែរហើយក៏ត្រូវយល់ពីពាក្យកលឹះនៅក្នុងសំណួរនឹងដែរឃើញទេទៅគាត់អាចឆ្លើយសំណួរនឹងបានព្រោះពេលខ្លះយើងបរៀនយើងឲ្យសិស្សត្រឹមតែដឹងចម្លើយណាឬក៏មករៀនឲ្យគាត់ចាំណាឲ្យគាត់ចាំនៅចំណុចហ្នឹងឬក៏ដឹងចម្លើយនៅចំណុចហ្នឹងមេរៀនហ្នឹងប៉ុន្តែគាត់អត់យល់យើងភ្លេចបញ្យល់ឲ្យគាត់យល់នៅក្នុងការបង្រៀនសំខាន់តាក់ទងទៅនឹងការបញ្យល់ពេលខ្លះយើងដាក់អនុវត្តឲ្យសិស្សអនុវត្តជាក្រុមយើងអត់បានបញ្យល់ជារឿងមួយដែលពិបាកនៅក្នុងការសិក្សាស្វែងយល់មេរៀនមួយហេតុអីបានខ្ញុំនិយាយអញ្ចឹងពីព្រោះសិស្សដែលធ្វើការជាក្រុមគាត់អាចស្វែងរកចម្លើយស្វែងរកចំណុចសំខាន់នៅក្នុងមេរៀននឹងបានដោយខ្លួនគាត់តែបើគ្រូយើងអត់បានបញ្យល់ឲ្យគាត់យល់ទេគាត់ត្រឹមដឹងតែចម្លើយណាដឹងថានឹងគេសួរអញ្ចឹងទៅឆ្លើយអញ្ចឹងប៉ុន្តែគាត់អត់យល់អញ្ចឹងអ្វីដែលសំខាន់នេះគឺយើងត្រូវបញ្យល់គាត់បន្ថែមអត់បានมันអាចចោលបានទេអារឿងអាការបញ្យល់នេះហើយបើសិស្សតូចៗទៀតរឹតតែចាំបាច់ណាយ៉ាងហើយតាក់ទងទៅនឹងវិធីសាស្ត្រសិស្សមជ្ឈមណ្ឌលក្តីគ្រូមជ្ឈមណ្ឌលក្តីបើយើងយកប្រើយើងប្រើតែមួយណាទុកមួយក៏វាអត់កើតណាប៉ុន្តែអ្វីដែលសំខាន់มันអាចចោលបានគឺការបញ្យល់សិស្សមជ្ឈមណ្ឌលឬក៏ការពិភាក្សាក្រុមយើងគួរចាំបាច់ប្រើនៅពេលខ្លះណាតែការបញ្យល់របស់គ្រូគឺมันអាចបាត់បង់បានมันអាចចោលបានទេទើបសិស្សយល់មេរៀននោះឲ្យតែសិស្សធ្វើខ្លួនឯងគាត់បានត្រឹមតែដឹងនៅចម្លើយទេគាត់អត់យល់ទេអញ្ចឹងខ្ញុំនិយាយឡើងវិញអញ្ចឹងការបង្រៀនមេរៀនមួយណាទៅលើមុខវិជ្ជាណាមួយឬក៏ការបង្រៀននៅចំណុចណាមួយនៃមេរៀនណាមួយយើងជាគ្រូគួរតែ យល់ពីគោលបំណងនៅក្នុងចំណុចហ្នឹងឲ្យច្បាស់គឺចង់និយាយពីស្អីហើយបន្ទាប់មករកមើលពាក្យកលឹះនៅក្នុងចំណុចហ្នឹងអត្ថបទហ្នឹងទៅយល់ទៅដល់សិស្សសំខាន់ណាស់ពាក្យកលឹះតែប្រើប្រាស់ពាក្យមួយមួយនៅក្នុងអត្ថបទមេរៀនកាលណាយើងអត់យល់ពាក្យណាមួយគឺយើងលំបាកនៅក្នុងការយល់សូមបើយើងជាអ្នករៀនដូចគ្នាសិស្សគាត់ពិបាកមិនអាចយល់បានពេលខ្លះគាត់ធំតែដឹងដូចខ្ញុំនិយាយមិញហ្នឹងគឺធំដឹងតែចម្លើយគាត់អត់យល់អញ្ចឹងយើងត្រូវបញ្យល់ពាក្យកលឹះរកពាក្យកលឹះហើយបញ្យល់ពាក្យកលឹះទៅដល់គាត់ឲ្យគាត់យល់ហើយការបញ្យល់ពាក្យកលឹះហ្នឹងវាផ្អែកទៅតាមការប្រើប្រាស់ពាក្យហ្នឹងទៀតនៅតាមផ្អែកនៅក្នុងន័យអក្សរសាស្ត្រឬក៏ផ្អែកទៅតាមបច្ចេកទេសឯកទេសមួយមួយទៀតវិស័យមួយមួយទៀតជួនកាលវាអាចមានន័យខុសពីន័យដើមក៏ថាបានអានេះយើងជាគ្រូយើងត្រូវដឹងអញ្ចឹងណាឬក៏អត្ថបទហ្នឹងវានិយាយពីស្អីអញ្ចឹងពាក្យហ្នឹងវាអាចយើងបកផ្អែកទៅលើអត្ថបទហ្នឹងវារឹតតែងាយធ្វើឲ្យសិស្សងាយយល់ទៀតអញ្ចឹងបន្ទាប់ពីបញ្យល់ពាក្យកលឹះទៅដល់គាត់ហើយអានេះខ្ញុំនិយាយឡើងវិញណាអញ្ចឹងក្រៅពីការបញ្យល់បង្រៀនឲ្យសិស្សចាំសិស្សចេះយើងគួរតែបញ្យល់ឲ្យគាត់យល់មេរៀនហ្នឹងអញ្ចឹងដើម្បីឲ្យយល់មេរៀនហ្នឹងបានចំណុចហ្នឹងបានទាមទារឲ្យយើងជាគ្រូបញ្យល់គាត់ណាកុំឲ្យតែគាត់ធ្វើកុំឲ្យគាត់ធ្វើតែខ្លួនឯងឬក៏ធំតែឲ្យគាត់ដឹងតែចម្លើយតែគាត់មិនយល់អញ្ចឹងព្រោះមកដល់ចំណុចនេះពេលខ្លះដល់តែយើងចាប់ផ្ដើមបរៀនជួនកាលយើងប្រើសិស្សបញ្ជាក់មណ្ឌលឲ្យគាត់ធ្វើការជាក្រុមឬក៏បុគ្គលស្វែងរកចម្លើយដល់ចំណុចនេះណាអញ្ចឹងសិស្សអាចពេលខ្លះគាត់ដឹងចម្លើយអញ្ចឹងធំតែដឹងចម្លើយប៉ុន្តែគាត់អត់យល់ក៏អត់កើតអញ្ចឹងនៅពេលនេះយើងត្រូវបញ្យល់គាត់នេះខ្ញុំនិយាយឡើងវិញហើយនេះគឺយើងកត់ចំណាំកន្លែងហ្នឹងបាទអញ្ចឹងបញ្យល់ឲ្យគាត់យល់អញ្ចឹងដើម្បីឲ្យគាត់យល់បានតន់យើងជាគ្រូបញ្យល់គាត់ហើយឲ្យសិស្ស pay attention ណានៅក្នុងការស្ដាប់បានយើងបញ្យល់ខ្លឹមសារមេរៀនហើយយើងលើកឧទាហរណ៍ទៀតបាទអាចលើកឧទាហរណ៍បញ្ជាក់បានទៅគាត់យល់បើសិនជាមេរៀនហ្នឹងគេនិយាយពីអរិយធម៌ខ្មែរអរិយធម៌ខ្មែរវាមានវប្បធម៌សង្គមធម៌វប្បធម៌មានអីជំនឿសាសនាទំនៀមទម្លាប់ប្រពៃណីអក្សរសាស្ត្រអីចឹងទៅហើយយើងលើកឧទាហរណ៍ឲ្យគាត់ទេជំនឿជឿទៅលើអីណាឲ្យគាត់យល់ជួនកាលគាត់ធំមើលពេលខ្លះបើយើងអត់បញ្យល់គាត់អត់លើកឧទាហរណ៍ឲ្យគាត់ដឹងគាត់ធំតែដឹងថាតាក់ទងទៅនឹងអរិយធម៌ខ្មែរយើងផ្នែកខាងវប្បធម៌គាត់ដឹងថាមានជំនឿមានសាសនាមាន ទំនៀមទម្លាប់ប្រពៃណី ប៉ុន្តែជំនឿ ជំនឿអី ជឿទៅលើអី អញ្ចឹងយើងត្រូវទាមទារឲ្យមានការលើកឧទាហរណ៍បញ្ជាក់ ទើបសិស្សហ្នឹងគាត់យល់។ ហើយបើមេរៀនហ្នឹង ឬក៏ចំណុចហ្នឹងវាចាំបាច់ ឬក៏ជាប់ពាក់ព័ន្ធទៅនឹងការអនុវត្តទៀត ជួយឲ្យគាត់អនុវត្ត ហើយចាំបាច់យើងមានពេលវេលាគ្រប់គ្រាន់ណា តាមបើមិនចាំបាច់ក៏មិនអីដែរ ឬក៏មិនតាក់ទងទៅនឹងការអនុវត្តក៏មិនអីដែរ យល់ណា។ អញ្ចឹងវាផ្អែកទៅលើមេរៀននីមួយនីមួយនីមួយ ផ្អែកទៅលើគាត់ថាមុខវិជ្ជានីមួយនីមួយទៀតណា។ ហើយសំខាន់អាចំណុចដែលខ្ញុំលើកយកមកនិយាយនេះណា ពិសេសតកតងទៅនឹងកុមារតូចតូច រឹតតែសំខាន់ទៀត។ ក្មេងតូចតូចហ្នឹង គាត់អត់សូវចេះគិត គាត់មិនអាចយល់ដោយខ្លួនគាត់បានទេ ចឹងហើយទាមទារឲ្យយើងបញ្យល់គាត់ ហើយលើកឧទាហរណ៍ឲ្យគាត់ផង ដល់ទៅគាត់អាចយល់បាន។ បាទ នេះមានតែប៉ុណ្្នឹង តកតងទៅនឹងវិធីនៅក្នុងការបង្រៀនណា។ បាទ ខ្ញុំលើកតែមួយផ្នែកតូចទេណា។ បាទ សូមអរគុណច្រើន។